បងមេធាវីផ្ញើលិខិតទៅអង្គហើយ មេធាវីយើងមិនអាចមក ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ថ្ងៃនេះខ្ញុំមានរឿងសុំចង់សុំឲ្យបងប្អូនជួយ share នៅវីដេអូនេះម្នាក់មួយបងប្អូនជួយទស្សនាវីដេអូនេះទាំងអស់គ្នាមន្ត្រីអាជ្ញាសាលាបងប្អូនចុះមកអនុវត្តសារក្រមទាំងដែលសារក្រមនេះបានដាក់ទៅតុលាការកំពូលហើយតែគេនៅតែចុះមកអនុវត្តសារក្រមដដែលបងប្អូនជួយទស្សនាអាកប្បកិរិយារបស់មន្ត្រីអាជ្ញាសាលាបងប្អូនតើគាត់មានអាកប្បកិរិយាបែបណាតើការអនុវត្តច្បាប់របស់គាត់របៀបណាបងប្អូនជួយទស្សនាអស់គ្នាហើយជួយបញ្ចេញជាមតិម្នាក់មួយបងប្អូនហើយសូមកុំភ្លេចជួយ share ម្នាក់មួយផងដើម្បីឲ្យទៅដល់ក្រសួងយុត្តិធម៌និងថ្នាក់ដឹកនាំមានដូចជាសម្ដេចបបរធបតីនិងសម្ដេចពុកឲ្យគាត់មកទស្សនាជួយចឹង បងជួយពិនិត្យមើលតើការអនុវត្តច្បាប់មួយនេះវាពិតជាត្រឹមត្រូវដែរទេបងគាត់ចុះមកអនុវត្តច្បាប់ប៉ុន្តែគាត់ខ្លាចកាមេរ៉ាតើបងប្អូនយល់បែបណាដែរខ្ញុំបងមើលសកម្មភាពបរិមម្នាក់នេះបានយកថង់មកគ្របនៅកាមេរ៉ាសុវត្ថិភាពរបស់ខ្ញុំពីនេះបងប្អូនគាត់មិនបានទាំងអាលសារក្រមឲ្យខ្ញុំស្ដាប់ផងបែរជាបញ្ជាកូនចៅរបស់គាត់ឲ្យលើកម៉ូតូខ្ញុំដាក់ឡានតែម្ដងបងប្អូនទៀតហើយបងជាយាមទៀតបងប្អូនជួយចារណានិងបញ្ចេញមតិម្នាក់មួយបងប្អូនតើអត្តចរិតនិងអាកប្បកិរិយារបស់គាត់និងការអនុវត្តច្បាប់របស់គាត់គឺបែបណាបងប្អូនគាត់ធ្វើមកខ្ញុំដូចជាចោលហើយធ្វើមកខ្ញុំដូចជាអ្នកជពាក់លុយយើងហ្នឹងរឿង។